កងទ័ពជើងគោកភូមិន្ទថៃបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបន្តជាមួយក្រុមហ៊ុន Narenco របស់ចិនសម្រាប់រថយន្តពាសដែក VN1 8x8 បន្ថែមក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចរបស់គណៈប្រតិភូទៅកាន់ទីក្រុងប៉េកាំងកាលពីថ្ងៃទី11ខែមករាកន្លងទៅប្រទេសថៃទទួលបានរថយន្ត VN1 ចំនួន111គ្រឿងដែលមានច្រើនប្រភេទហើយកិច្ចព្រមព្រៀងថ្មីនេះបន្តកម្មវិធីផ្គត់ផ្គង់ច្រើនដំណាក់កាលជាមួយប្រទេសចិនកងទ័ពជើងគោកភូមិន្ទថៃបានចុះកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុន China North Interior Group Compressor Narenco សម្រាប់រថពាសដែកកង់ VN1 8x8 បន្ថែមក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចការចុះហត្ថលេខាខាងលើនេះធ្វើឡើងនៅទីស្នាក់ការកណ្ដាលNarenco ហើយមានការចូលរួមពីអគ្គនាយកនៃអគ្គនាយកដ្ឋានអាវុធយុទ្ធភ័ណ្ឌកងទ័ពដែលដឹកនាំដោយប្រតិភូថៃនិងលោកសៀងស៊ីងប្រធានតំណាង Narenco ប្រចាំប្រទេសថៃស្ថានទូតបានរាយការណ៍ថាកិច្ចព្រមព្រៀងនេះត្រូវបានបញ្ចប់ក្នុងអំឡុងពេលកិច្ចប្រជុំផ្លូវការរវាងកងទ័ពភូមិន្ទថៃនិងអគ្គនាយកប្រតិបត្តិជាន់ខ្ពស់របស់ Narenco ព្រមទាំងអនុប្រធានលីជីងគុយផងដែរកិច្ចសន្យាបន្តបន្ទាប់នេះពង្រឹងនៅកងនាវា VN1 ដែលមានស្រាប់របស់ប្រទេសថៃដែលត្រូវបានទិញយកឆ្លងកាត់ដំណាក់កាលការទិញចំនួន3របាយការណ៍ដែលមានជាសាធារណៈបង្ហាញថាកងទ័ពជើងគោកថៃពីមុនបានបែងចែកមូលនិធិក្នុងឆ្នាំសារពើពន្ធ2025សម្រាប់រថពាសដែកស៊េរី VN1 ថ្មីមួយក្រុមដែលមានតម្លៃប្រហែល987លានបាតឬប្រហែល31លានដុល្លាររថពាសដែក VN1 គឺជារថពាសឯកដឹកបុគ្គលិកមានកង់8x8 ដែលត្រូវបានបង្កើតឡើងដោយ Narenco និងដំណើរការដោយអតិថិជនអន្តរជាតិជាច្រើនវាមានលក្ខណៈពិសេសនៃស្ថាបត្យកម្មនិងគាំទ្រកំណត់រចនាសម្ព័ន្ធជាច្រើនប្រភេទរួមទាំងការដឹកជញ្ជូនកងទ័ពការគាំទ្រការបាញ់ប្រហារការបញ្ជាការផុសតាងនិងបម្រែបម្រួលបេសកកម្មឯកទេសរហូតមកដល់បច្ចុប្បន្នកងទ័ពជើងគោកថៃបានទទួលរថយន្ត VN1 ចំនួន111គ្រឿង